យាស័កខ្ញុំកៅណាសូមនមស្ការប្រជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំមុនទីចំពោះព្រះថេរានុថេរាគ្រប់ព្រះអង្គខ្ញុំកៅណាអាត្មាភាពសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទទាំងឡាយជាទីរាប់អាននៅក្នុងវីដេអូទី5នៃអថង្គិកមៈទាំង8គឺផ្លូវដែលប្រកបដោយអង្គ8អង្គទី5នៅក្នុងវីដេអូនេះខ្ញុំកៅណានឹងសម្ដែងអំពីសម្មាអាជីវៈបានសេចក្តីថាយ៉ាងណាសម្មាអាជីវៈបានន័យថាការចិញ្ចឹមជីវិតដោយប្រពៃឬការចិញ្ចឹមជីវិតដោយត្រឹមត្រូវចែងនៅក្នុងបេដកលេខទី6នៅក្នុងមហាវគ្គបឋមភាពការចិញ្ចឹមជីវិតដោយប្រពៃឬការចិញ្ចឹមជីវិតដោយត្រឹមត្រូវបានន័យថាក្នុងការរស់នៅបច្ចុប្បន្នយើងមិនដឹងថាយើងចិញ្ចឹមជីវិតដោយប្រភេទណាប៉ុន្តែនៅក្នុងធម៌ការចិញ្ចឹមជីវិតដោយត្រឹមត្រូវឬដោយប្រពៃបានន័យថាការប្រសចាការវាចាអំពីមិច្ឆាអាជីវៈ5ប្រការទី1គឺសទ្ធពានិច្ចៈបានន័យថាការមិនចំនួននៅគ្រឿងសត្រាវុធមានដាវកាប់សម្លាប់សត្វគ្នារវាងគ្នាទៅវិញទៅមករវាងប្រទេសទៅវិញទៅមកដែលចិញ្ចឹមឲ្យវាធំធាត់ឡើងឲ្យមានសាច់ក្នុងផលប្រយោជន៍ការសម្លាប់យកសាច់របស់សត្វមានជ្រូកជាដើមទី3គឺការវាចាឬក៏ការប្រសិទ្ធចាអំពីការជំនួយមនុស្សបានន័យថាការជំនួយមនុស្សដោយការប្រើអំណាចដោយការប្រើហិង្សាដោយការប្រើនៅខកបញ្ឈោតមានវចីទុច្ចរិតគឺបោះបញ្ឈោតឲ្យអ្នកដទៃជឿដោយទឹកលួយដោយអំណាចដោយអាជ្ញារបស់យើងទី4គឺការប្រសិទ្ធៈឬការវាចាអំពីការជួនឬក៏ផ្សំនៅគ្រឿងជាគ្រឿងញៀនគ្រឿងស្រវឹងណាឬទិញពីគេមកយកលុបបន្តនៅគ្រឿងស្រវឹងគ្រឿងញៀនហ្នឹងគឺជាមិនចិញ្ចឹមជីវិតដោយប្រពៃទី5គឺក្នុងភាសាបាលីវិសាពានិច្ចៈបានន័យថាការប្រសិទ្ធៈការវាចាអំពីការមិនផ្សំនៅគ្រឿងថ្នាំពុលថ្នាំពឹសដើម្បីមកសម្រាប់អ្នកដទៃឬក៏ញ៉ាំអ្នកដទៃឲ្យធ្លាក់សូន្យទៅញ៉ាំអ្នកដទៃឲ្យធ្លាក់ជីវិតទៅដោយគ្រឿងផ្សំថ្នាំពុលថ្នាំពឹសរបស់យើងអញ្ចឹងសរុបមកការចិញ្ចឹមជីវិតដោយប្រពៃឬក៏ការចិញ្ចឹមជីវិតដោយត្រឹមត្រូវដោយការវាចាដោយមិនធ្វើនៅចំនួន5ប្រការទី1គឺមិនជួននៅគ្រឿងសត្រាវុធការសម្លាប់សត្វទី2គឺការជួននៅសត្វដែលហើយរហូតដល់ការសម្លាប់វាយកសាច់យកទៅលក់ដើម្បីផលប្រយោជន៍អំពីការសម្លាប់នេះឯងទី3គឺការវាចាការមិនធ្វើអំពីចំនួនមនុស្សគ្នាទៅវិញទៅមកដោយការប្រើអាជ្ញាដោយការប្រើទឹកលុយដោយការប្រើវចីទុច្ចរិតលួងលោមបោះបញ្ឈោតឲ្យអ្នកដទៃជឿទី4បានន័យថាការមិនផ្សំនៅគ្រឿងស្រវឹងគ្រឿងញៀនឬក៏យកនៅគ្រឿងស្រវឹងគ្រឿងញៀនអំពីអ្នកដទៃហើយយកទៅលក់បន្តដោយគិតថាបានផលប្រយោជន៍អំពីនេះទី5បានន័យថាការមិនផ្សំនៅគ្រឿងថ្នាំពុលថ្នាំពឹសការមិនលក់បន្តអំពីថ្នាំពុលថ្នាំពឹសប្រុសគ្រឿងទាំងអស់នេះយ៉ាងណាត់ទៅឲ្យស្លាប់ហើយនឹងបាត់បង់ជីវិតជាងសរុបមកគឺយើងប្រព្រឹត្តប្រតិបត្តិអនុវត្តរស់នៅដោយការចិញ្ចឹមជីវិតត្រឹមត្រូវដោយការចិញ្ចឹមជីវិតដោយប្រពៃគឺមិនធ្វើនៅចំនួនខុស5ប្រការដែលឃ្លាបាលីថាមិច្ឆាអាជីវៈជីវិតយើងប្រកបដោយសេចក្តីសុខជីវិតយើងប្រកបដោយសន្តិកធម៌ជីវិតយើងប្រកបដោយសុវត្ថិភាពគឺតែងតែមានសិរីសួស្តីសូមអនុមោទនា